មុននិយាយពីប្រវត្តិតិចចុះលោកគ្រូទីមុនក៏មិនដឹងថាមុនអាគមក្នុងលោកនោះមានអត់រ៉ូស៊ីរ៉ូស៊ីកូនចៅធ្វើអំពើដាក់សើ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 ដើរចង់រួចទេដល់ពេលទៅមានលោកគ្រូម្នាក់គាត់នៅគាត់រៀនពីកម្មជាក្រុមមកធូកតែប្រហែល5សរសៃគាត់ធ្វើ5សរសៃហើយគ្រូគាត់ស្លៀកតកម៉ាមានពាក់ខៅឯងហើយគ្រូនឹងបើនិយាយទៅបើថាស្រាស2លីត្រអីលើកផៅជាខ្ទង់ម្ដងឯង2ដង2ដង3ដងដាច់ហូបនេះហូបទឹកចឹងតែហូបតែពេលមើលឯងតែដល់ក្រោយមកទៀតនេះគាត់ចូលវត្តគាត់លេងឯងសូចទឹកបាច់5 10នាទីភ្ញាក់ព្រឺតមកដឹងខ្លួនស៊ូធូចាស់សំគាល់មួយមួយទៀតពងនៅរស់ស៊ីចឹងមានគេបន្លំគេប្រឡំថាមកជួយមកសួយទឹកស្អីព្រោះខ្ញុំហឺអាសនៈចោលមួយគេមកធ្វើបាទហើយដើរចេញទៅមានទេប្រកាច់មកផ្ទះខ្ញុំនេះទៅរោលោកគ្រូជួយសឹងមិនតាន់នឹងបាទខ្ញុំជឿចាប់ដើមជឿជឿបាទខ្ញុំចាប់ដើមគោរពប្រព្រំមាញ់សាសនាហើយចាប់ដើមសិក្សាមកកុំភ្លេចមើលនឹងឯងសោះណាជឿណាមកបោវិចាររបស់នេះបាទដល់ពេលចាប់ដើមជឿជឿក៏ខ្ញុំចាប់ដើមតាមរៀនតាមអីគ្រប់បែបយ៉ាងអញ្ចឹងហើយនិស័យធ្វើដើរព្រៃអញ្ចឹងមកព្រោះគេបុកខ្ញុំខ្លាំងដូចអញ្ចឹងបងប្អូនក៏បុកអឺអ្នកស៊ីដូចគ្នាក៏បុកអញ្ចឹងក៏ដឹងដងរៀនបានតិចតិចសោតការពីសោតសោតដល់ពេលហត់ពេកក៏ចាចូលសាច់មកហើយមួយទៀតប្របាក់ទប់ខ្លាំងរត់រោបានមិនភ្នំបើឡើងដល់ភ្នំរួចខ្លួនបើនៅទីទំនាបនេះគេបុកខ្លាំងអញ្ចឹងមិនបានស្គាល់លោកគ្រូអើនៅស្អីទៅភ្នំហ្នឹងហើយពេលចាប់ដើមរៀនក្បួនឆ្នាំផងរៀនក្បួនមុនវិជ្ជាការផងក៏វឹកវើនចងក្បួននៅបន្ទប់ក្រុមមកមកបន្ទប់ក្រុមមុនវិជ្ជាការដើរគប់ភ្នំអស់ប្រមោយមកហើយរៀនតាមញៀនទៀតរៀនតាមញៀនហ្នឹងគឺសមាធិរហូតដល់ជាតិឋានដែរហើយនិស័យទៅដើរព្រៃចឹងដើរព្រៃហើយកាលណាចាប់ដើមបដិបត្តិរឹតតែមានអ្នកផ្ចាញ់ហិតអញ្ចឹងតែយើងរួចខ្លួនតែវាវាយអ្នកជុំវិញខ្ញុំចូលកាលាហ្នឹងមួយទៅគេថ្ងៃហ្នឹងតែឥឡូវនឹងបានថាឥឡូវថាលោកគ្រូអើជួយរៀបឲ្យលឿនដើម្បីអីរៀបប្រាស់ហ្នឹងជាប្រាស់អត់បានទេអញ្ចឹងបាននេះគឺរឿងរាវពិតណាសំបីតើលោកគ្រូក៏គេបុកសាហាវដែរតែលោកគ្រូមានលោកគ្រូឪនៅពីក្រោយដែលចាំជួយណាមួយបើតកតងនឹងជីវិតគេបុកយ៉ាងណាក៏វាមិនដាច់ដោយសារអីដោយសារកម្លាំងបុណ្យធម្មពលផ្លូវចិត្តកម្លាំងបុណ្យដែលគុំក្រងដូចឲ្យក្រោះអញ្ចឹងប៉ុន្តែយ៉ាងណាវាសាច់វាប្រើក្បាច់ខ្លែងឆាបកូនមន់ឆាបនឹងឆាបអាម៉េចវាវាយយើងមិនបែកវាទៅបេះបេះអ្នកជុំវិញដល់ពេលអ្នកជុំវិញមានបញ្ហាវាឈឺក្បាលរបស់យើងហើយយើងនេះខ្ញុំមិនមានទួលនីតិអីទួលនីតិដើម្បីទម្លាយរឿងអាតម្លៃអាហារប៉ុនសុទ្ធបរាណនេះផងនឹងបេសកកម្មក្នុងមួយជីវិត
ធ្វើម៉េចចង់ដើរដល់គូដៅនឹងណាមួយមួយទៀតត្រូវរែកសងបំណុលធនាគារផងណាមួយត្រូវបំពេញទួនាទីបេសកកម្មដើម្បីគ្រួសារដើម្បីសង្គមជាតិវាមិនតាន់អស់អញ្ចឹងទៅព្រៃសុកតឯងវាមិនកើតអញ្ចឹងសម្រាប់គោលដៅផែនការជួយរឿងលើកកម្ពស់ពន្លឺសាសនាឲ្យធ្វើម៉េចឲ្យបានមនុស្សលោកនឹងបានយល់ធម៌ប្រពុតធម៌ព្រហ្មញ្ញនឹងឲ្យច្បាស់កុំឲ្យថាគោរពព្រហ្មញ្ញសាសនាពុទ្ធសាសនាដល់ពួកចាប់សួរអត់ដឹងផងពាក្យប្រពុតបានន័យតែម៉េចព្រះនឹងបានន័យតែម៉េចពុទ្ធបានន័យតែម៉េចសាសនាបានន័យតែម៉េចអាយុផែនដីដំណើរមួយមហាកັບនឹងបានន័យតែម៉េចធ្លាប់ឲ្យលឺកັບឆេះតិចទៀតឆេះកັບឆេះកັບគុំតែមិនដឹងកັບនឹងបានន័យតែម៉េចហើយរយៈពេលប្រមាណអត់ដឹងទេឃើញមានការ៉ាអូខេថ្ងៃមុននេះមានដាក់បទចម្រៀងស្អីគេខាង Sunday នេះ Sunday ហ្នឹងថោននឹងវិថោននេះដាក់នរុ8 10ជាន់ហើយនរុក្នុងពុទ្ធសាសនាមានណា10 8 10ជាន់មានតែ8ជាន់ឲ្យវិជ័យនរុហ្នឹងជាន់ទី8ហ្នឹងជ្រៅជាងគេបំផុតហើយហើយមាន18ជាន់មកណាហើយខ្មែរមួយចំនួននាំគ្នាដាក់ទំនាយគ្នាដាក់សើអានរុ100ជាន់អានរុ10000ជាន់នរុមាន10000ជាន់មាន100ជាន់មកណាបើនរុមានតែ8ជាន់ហ្នឹងក្នុងមួយជាន់ទៅមួយជាន់ហ្នឹងរយៈចម្ងាយ15000យោជន៍15000យោជន៍តែមួយយោជន៍នៅខាងក្រោមនេះមួយយោជន៍9ដណ្ដប់គីឡូទៅ21គីឡូបើយោជន៍កាត់ទៅទឹងយោជន៍ឡើងទៅលើមួយយោជន៍តែ6ដណ្ដប់គីឡូទេនឹងឲ្យច្បាស់ណាអញ្ចឹងនរុកក្នុងមួយជាន់ទៅមួយជាន់វាមានរយៈចម្ងាយ15000យោជន៍ហើយក្នុងមួយជាន់នោះវាមាន4ដណ្ដៅមួយដណ្ដៅវាមានប៉ុន្មានមាន4ទិសទៅទៀតចាំវាមានប្រមាណយើងគុណទៅ4ដង16មានដៅធំមានដៅតូចគ្រប់នៃជាន់ហ្នឹងហើយជ្រៅជាងគេគឺជាន់ទី8ឲ្យចេញរួមដល់ពេលមនុស្សមានអីខ្លះមនុស្សមានមនុស្សដូចយើងងងៃកំពុងរស់នៅនេះមនុស្សក្នុងចពូទ្វីបហើយមានអីទៀតមាន3ទ្វីបទៀតមានអមរកោយានទ្វីបបពេទវៈទ្វីបអដក្រកោទ្វីបណាច្បាស់ហើយទេវតាមានអីគេទេវតាមាន6ជាន់ចតុមហារិកាណែតោវតੰងយាមាតុកសតនិមមាវសវតីប្រនិមមាវសវតីព្រំមាន6ដណ្ដប់ជាន់អរូបព្រំមាន4ជាន់និយាយកាត់កាត់ចឹងទៅថាឲ្យគាត់បានដឹងប៉ុណ្ណឹងគាត់គាត់បើមិនបាច់តន់ដឹងអាយុពេលវេលាឆ្នាំទឹកឆ្នាំអីទេតែបើអត់ដឹងអីសោះហើយយើងថាំងខ្ញុំពុទ្ធបរិស័ទគេសួរអត់មានដឹងអាលីងដឹងតែមួយយ៉ាងឯងទៅវត្តតែវត្តហើយមកផ្ទះវិញតាមពិតធម៌ប្រពុតនឹងសម្រេចនៅណាអត់បងប្អូនមានដឹងទេពុទ្ធបរិស័ទសម្រេចក្រោមដីដើមស្រីមហាពោនៅក្នុងព្រៃភ្នំតែចុះព្រះអង្គមិនបួសក្នុងវាំងវាអង្គើវាមិនជួយវាដូចចេះវាដូចថាចុះសមាធិមិនក៏ចាំបាច់បិទភ្នែកហើយចុះបើកភ្នែកហើយទៅសមាធិនៅកន្លែងអ៊ូអរវាងាយអីទី1អត់បានសង្រួមត្រីទី2យើងពិចារណាមើលវិបស្សនាកម្មដ្ឋានហាត់តាំងពីដង្ហើមហេតុអីបានគេឲ្យតាមដានដង្ហើមដើម្បីឲ្យចិត្តនឹងវាមករវល់ជាមួយនឹងការតាមដានខ្យល់ហ្នឹងកុំឲ្យចិត្តនឹងវារវល់ទៅរឿងរាយមាយទៅរឿងប្រកាន់មមទៅរឿងហួសហែងទៅ YouTube ណាស៊ូសេងហួរពុទ្ធប្រវត្តិស៊ូសេងហួរក្បួនសមាធិមានលំអិតស៊ូសេងហួរមាមានមានមាជាអវ័យស៊ូសេងហួរនិព្វានជាអវ័យទៅមើលទៅដំណើរកັບពុទ្ធវង្សកັບកថាយមានយាយលំអិតនៅក្នុងតាំងពីពេលវេលាធៀបឋានអីមានទាំងអស់ទីថាឋានយើងនេះធៀបមួយពេលវេលាអីដែរ
ទេវតាវាយ៉ាងម៉េចយ៉ាងម៉េចអូយវិញណាបើនិយាយវិញនិយាយវិញ4ម៉ោង4ម៉ោងបុកដាច់ខ្ញុំចង់ស្រួលហងរឿងរ៉ាវវាវិញមកសែ follow ចុចវឹងណូម៉ូរីក៏សួរមកទៀតចេះឲ្យតែសែ follow ដូចម៉ូរីយើងមកមើលភ្លាមៗខ្ញុំនិងប្តីខ្ញុំរាល់ថ្ងៃអនាគតការរកស៊ីមិនដែរខែឆ្នាំល្អទេម៉ូរីតើចេះគ្រប់គ្នាបន្តិចទៅហើយដូចលោកគ្រូនិយាយចឹងថាឲ្យជឿជាក់លើគ្នាខ្ញុំសូវស្ដាប់គ្នាពេកពិសេសថោះនោះថោះនោះវាត្រូវគ្រប់ឆ្លូវបើអត់គ្រប់ទេអត់សុខទេនេះឆ្លូវគេចិត្តខ្លាំងណាស់ពួកគេក្បាលគេនៅរកស៊ីបាទគេអ្នកក្បាលអ្នកគិតអ្នកដឹកនាំអ្នករកស៊ីហើយយើងនេះបើយើងបានពោះមានស្អីយើងនេះទុកលុយក៏មិនសូវចំណាប់ទៀតអញ្ចឹងប្រយ័ត្នឲ្យរឿងយកលុយទៅឲ្យគេខ្ចីឲ្យគេបោកនេះមកខាងទៅជាប់ត្រីមកខាងទៀតត្រូវការពីល្អីកុំឲ្យធ្លុះមានអញ្ចឹងបើមិនសូវអញ្ចឹងអ្នកជន់ជន់ងប់តែមើលត្រីបើមើលត្រីសល់អាគិនគេជឿអាកដាវាហោកុំឲ្យសូវអាកាត់ពេកទុកឲ្យប្តីអាកាត់អឺអញ្ចឹងឆ្នាំថោះហ្នឹងឲ្យគោរពឆ្នាំឆ្លូវបន្តិចហើយមួយវិញទៀតឆ្នាំឆ្លូវនោះក៏ប្រយ័ត្នដែរប្រយ័ត្នរឿងជួបមនុស្សមិនល្អជាពិសេសមនុស្សស្រីអីគេលោវាខាតលៀបឬក៏គេបោកមានតែប៉ុណ្្នឹងឯងហើយចាយរិះណាស់តលៀងតលៀងណាស់នេះបាទហើយប្រយ័ត្នតែរឿងគេបោកគេប្រលួងឆាប់ជឿគេបន្តិចឆ្នាំឆ្លូវហ្នឹងហើយតែបើមនុស្សនៅជាមួយលែងជឿហើយតែបើសិនជាអ្នកក្រៅមកបុកលឿនជឿលឿនណាស់ឆ្នាំឆ្លូវនេះបើថាល្ងងជ្រុលតែបើថាប្រយ័ត្នមួយអ្នកចិត្តខ្លួនអ្នកទៅអញ្ចឹងវិញនេះសាយមនុស្សឆ្នាំឆ្លូវនេះសង្គួយអានបានហើយឆ្នាំឆ្លូវនេះភាគច្រើនឪពុកស្លាប់មុនម្ដាយចាំចំណាំមើលហើយច្រើនតែលំបាកនឿយណាស់អាភ័ពពីក្មេងហើយជីវិតមនុស្សឆ្នាំឆ្លូវនេះគឺជីវិតអ្នកផ្សងព្រេងធ្វើអីក៏បថយដែរហើយបើសិនជាមានលៀបគឺមនុស្សភេទផ្ទុយគ្នាយកមកឲ្យហើយឆ្នាំឆ្លូវនេះបើសិនជាមានដូចថារកស៊ីវិញតទៅរកជាមួយមនុស្សចាស់ដែលមានវ័យច្រើនជាងខ្លួនបើថាវ័យសកលគ្នានឹងចាប់ច្រឡោតដាក់មនុស្សដាក់អត់ក្រៅដៃទេប្រុចបាត់ហ្មងណែឲ្យប្រយ័ត្នអញ្ចឹងប្រាប់ប្តីថាបើរកស៊ីឬក៏ចាប់ដៃគូឬក៏ធ្វើការអីក៏ដោយឲ្យទៅធ្វើជាមួយនឹងមនុស្សដែលមានវ័យច្រើនជាងខ្លួនរៀងឆ្ងាយបន្តិចពិសេសអ្នកកាន់ពុទ្ធសាសនានិងគ្រប់ប្រមាញ់សាសនាអ្នកកាន់ក្រៅពីពីសាសនាហ្នឹងក៏អត់ត្រូវធៀបទៀតពួកមនុស្សឆ្នាំឆ្លូវនេះត្រូវការពិសេសប្រមាញ់សាសនានិងពុទ្ធសាសនាហ្នឹងឯងអ្នកដែលត្រូវទៅរកស៊ីជាមួយហ្នឹងតើតមានសាសនានឹងដូចគ្នាដែរណាអាហ្នឹងមួយវិញទៀតមនុស្សឆ្នាំឆ្លូវនេះឆាប់ខឹងឆាប់បាត់ណាហើយបើសិនជាគិតត្រូវណាស់ខុសណាស់អញ្ចឹងថោះនោះក៏ត្រូវទៅជួយគិតប្តីដែរតែมันងាយទាញទេណាមនុស្សនៅក្បែររាល់ថ្ងៃហ្នឹងអត់ងាយប្រាប់អត់ងាយបយលអត់ងាយទាញទេតែបើអ្នកក្រៅមកដល់ព្រមជាផាច់ទៅហ្មងនិយាយវាលឿននោះអាហ្នឹងគេថាឆ្កែរត់ជន់ប៉ោតប្រអល់រាំបានបត់ហ្នឹងមិនអញ្ចឹងហើយបើអ្នក
អ្នកបបួលរកស៊ីប្រយ័ត្នក៏ប្រយ័ត្នមួយទៀតមនុស្សឆ្នាំឆ្លូវនេះក៏ជួយយឹតយងបងប្អូនច្រើនដល់ចឹងវាត្រូវហែកវាត្រូវហែកពេលខ្លះយើងមានគ្រួសារយើងត្រូវគិតគ្រួសាររបស់យើងយើងត្រូវគិតការរីកចម្រើនទៅមុខបើសិនយើងរែកគេថារែកទៅខាងម្ដាយឪពុកអីហ្នឹងក៏វាពិបាកធ្វើឲ្យគ្រួសារយើងថ្មីនេះវាពិបាករីកដែរអាហ្នឹងមួយទៀតហើយមួយទៀតលោកគ្រូផ្ដាំផ្ញើសម្រាប់អ្នកទៅធ្វើការក្រៅប្រទេសអ្នកទៅធ្វើការក្រៅប្រទេសគិតថាផាត់ចាយនៅក្រៅប្រទេសហើយផ្ញើលុយយកមកឲ្យអ្នកផ្ទះនៅក្នុងនេះតែសម្រាប់អ្នកនៅខេត្តខ្លះចាក់លេខឆ្នោតអ្នកធ្វើការនៅក្រៅប្រទេសនឹងធ្វើងប់ខ្លួនណាអាស៊ីចាយនៅក្រៅប្រទេសនៅវិញឧទាហរណ៍ថាយើងទៅរកបាន1000តែយើងចាយនៅប្រទេសគេអស់500បាត់ហ្នឹងអញ្ចឹងយើងសល់500យកមកនេះគេជឿទ្រុះទៀតបើយកមកចេះទិញដីទុកអត់អីអត់ទិញដីទុកទេទ្រុះទៀតអាហ្នឹងមួយទៀតណែធ្វើផ្ទះអួតគ្នាអាហ្នឹងខុសទៀតចាំមើលណាផ្ទះបើសិនជាអត់ជួលទេអត់ត្រូវធ្វើធំទេដល់ស្អីវាជាបំណុលចង់ឲ្យកើនទ្រព្យទៅបរិដីដីទោះបីបើថាចកាវាតែបន្តិចបើថាមិនស្អុយណាស់ឲ្យបានសែអញ្ចឹងមានសែនឹងចកាហើយបើហក់ចូលទិញដីពេញតោះយើងយកមកធ្វើបន្ទប់ជួលផ្ទះជួលតែគេលួចថាវាបានតូចកូរ៉េក៏វាឡើងចាញ់ដីចកាធំធំដែរហើយយើងត្រូវដីដែលចំណេញគឺទី1ទិញដីក្បាត់ប្រទេសតំបន់ដែលត្រូវអភិវឌ្ឍខ្លាំងទាំងថ្ងៃក្រោយទី2គឺទៅទិញដីដែលនៅដែលជាដីក្រហមនៅក្រោយចេញផ្លូវជាតិនឹងបើហក់ថ្លៃខ្លាំងមានប៉ុណ្ណឹងហើយបើសិនជាយើងចេះវិនិយោគអាទ្រព្យនោះវាកើនលឿនមានន័យថាម៉េចមានន័យថាឧទាហរណ៍យើងប្រឹងរកស៊ីយើងប្រឹងរកស៊ីយើងអត់មានពេលរកមុខរបរផ្សេងទេអញ្ចឹងយើងចង់បរិចលុយយើងធ្វើម៉េចបើទៅរកអីផ្សេងទៅគេលោអារកស៊ីមុខរបរកចំណេញយកទៅជះលើខអលីយអញ្ចឹងយកខនឹងជាការវិនិយោគទៅលើដីធ្លីទៅព្រោះអានឹងវាអត់ទីបាយស៊ីទេហើយវាអត់ចេះវិនិយោគចំណេញច្រើនអានឹងជាយោបល់របស់លោកគ្រូណាហើយមិនទៀតមើលឥឡូវយើងមើលការរកស៊ីនៅស្រុកខ្មែរមើលតតិភាពរងថ្ងៃម្នាក់ជាពាក់ធនាគារបើយើងយកលុយដែលយើងរកបានទៅទុកចោលធនាគារការតិចខ្ចីវិគេការច្រើនអញ្ចឹងមានតែវិនិយោគលើដីតែកុំវិនិយោគលើលបែងវានេះខាតពេលខាតលុយឃើញទេហើយកូននឹងដែលប្រឹងរកនឹងក៏មិនប្រកាសទៅយកទៅឲ្យម្ដាយឪពុកនឹងត្រូវណាពូលោកគ្រូដើរឆ្លងខាត់ហើយកុំថាមនុស្សចាស់នឹងគិតត្រូវមនុស្សចាស់ទី1ខ្លាចទី2យើងត្រូវចាំសម្ដីអ្នកប្រាជ្ញហ្មងគេថាខ្លាចបាត់លុយណានឹងប្រឈមមុខការបាត់លុយកាន់តែខ្លាំងទីព្រោះអីអត់ហ៊ានទេវិញយកក៏មិនតែយកលុយនឹងមកទុកទី1អត់ដោះកូនដោះចៅទី2ទី2បាច់ចាយអាបាច់ចាយតិចតិចអស់ច្រឹបនឹងអស់អត់រីកទេអស់ទៀតមួយទៀតអាធ្វើផ្ទះអួតគ្នាខ្ញុំថាខាតពីព្រោះនៅ20 30ឆ្នាំក្រោយផ្ទះអត់ឡើងថ្លៃផងតែដែរមានអត់ចុះថ្លៃមានតែគេទិញរុះចោលហើយបើផ្ទះថ្មគេវាយចោលគេអស់លុយគេត្រូវការដីទៅទេចប់សូនមានប៉ុណ្ណឹងអញ្ចឹងអ្វីដែលចំណេញកូរ៉េមិនមែនផ្ទះកប៉ិកប៉ុកទេតែបើសិនជានៅក្នុងក្រុងធ្វើជាអាគារជួលនឹងបានលុយមានន័យថាធ្វើជាអាគារនៅលើដីនឹងធ្វើឲ្យដីនឹងឡើងថ្លៃ
តែបើអាកាចេះកចប់ហ្នឹងអាហ្នឹងវាយចោលវាយចោលទៅវាយចោលអញ្ចឹងឲ្យយល់ណាកន្លែងហ្នឹងសុកចិត្តនៅផ្ទះតូចនៅធម្មតាតែទិញពង្រិចដីឲ្យធំប្រសើរជាងទៅលក់ដីមកធ្វើផ្ទះឲ្យធំអាហ្នឹងគិតខុសហើយណាពូ20 30ឆ្នាំក្រោយមកទៅរកជួនកាលទៅរកស៊ីទៅទិញអាដីហ្នឹងមកវិញអត់ទាន់បាននេះណាអាដីដែលលក់ទៅហ្នឹងហើយទៅអំបោអាអ្នកដែលទិញហ្នឹងថាលក់ឲ្យខ្ញុំវិញមកគេមិនលក់ទេអញ្ចឹងវាអញ្ចឹងដែរណាហើយរឿងប្រៃប្រពន្ធបើចង់ឲ្យសុខនិយាយអញ្ចឹងទី1ជឿជាក់លើគ្នាទី2អឺបើមានអ្នកណាមានឆ្នាំដែលវាគុតឬក៏កតុយលេខ5ឬក៏ជន់ឆ្នាំសុចទឹកកាតគ្រួហើយបើខែឆ្នាំប្រៃប្រពន្ធនឹងអត់ត្រូវគ្នាទេកាតឆ្នាំហើយនឹងរើសឆ្នាំកូនទៅតាមកាលវេលាណានឹងដេញតាមកាលវេលាទៀតដេញតាមកលៈសៈនៃឆ្នាំដែលកំពុងតែមាននឹងទៀតអញ្ចឹងហើយនឹងមើលឲ្យវាត្រូវជាមួយនឹងនាគដែលជាពងឪពុកម្ដាយនឹងផងនឹងហើយមើលពីឆ្នាំមើលជុំកាលនៅក្នុងនាគតែមួយក៏មិនតែវាឆ្នាំឆុងអត់យកទេយកតែឆ្នាំអត់ឆុងទេណែហើយមួយទៀតត្រូវប្រយ័ត្នរឿងកូនវិញយើងត្រូវយកលើសពី1អញ្ចឹងខ្លាចឆ្នាំកូនវិញឆុងគ្នាទៀតមិនអញ្ចឹងនេះច្បាស់ហើយនឹងលោកគ្រូប្រាប់ពីហេតុពីផលមានន័យថាហេតុវាញ៉ាំងឲ្យកើតផលណាហេតុញ៉ាំងឲ្យកើតផលអញ្ចឹងកាលណាយើងដឹងហេតុណាដែលទៅធ្វើឲ្យកើតផលអីអញ្ចឹងយើងត្រូវយល់ឲ្យនឹងដែរណាស្អីក៏ដោយយើងត្រូវការគិតទុកមុនប្រេប្រែទុកមុនកុំឲ្យនឹងវារឿងនឹងវាដល់ហើយចូលតែមកលេះឡាស់គិតអត់តាន់ទេរៀបអត់តាន់ទេមួយទៀតមិនជឿចាញ់ត້ອງណាមិនតែប្រហែលបាត់លោកគ្រូដឹងណាថាចាប់ដើមចូលមកមើលនេះអ្នកលឿតិចឯងអ្នកមានគ្រួសារប្តីប្រពន្ធច្រើនយើងត្រូវដឹងណាជួបនឹងម៉ែនេះហាមយកគ្នារាប់ពីរជាតិលោកកតុយដូចគ្នារាប់ពីរជាតិទៅមុខទៀតកតុយដូចគ្នានេះលាគ្នាដាច់សោះហាមអញ្ចឹងតាក់ទងជាមួយខែឆ្នាំគឺជាដំណើរគោចរយើងត្រូវយល់ថាសัตว์ដែលអាស្រ័យនៅតាមកន្លងភពអញ្ចឹងបញ្ជូនមកកើតបញ្ជូនមកកើតតាមរយៈថ្ងៃខែឆ្នាំពងធាតុហ្នឹងខែខុស100យកទេមិនមែនជូត100យកទេ